តើ limit 0លើ0ហ្នឹងគេធ្វើម៉េច limit 0លើ0មានន័យថាប្រសិនបើ x របស់យើងខិតទៅរកដក1នោះកន្សោមដែលយើងត្រូវសម្មុតដាច់ខណ្ឌហ្នឹងគឺ x បូក1ហេតុអីនៅពេលដែលយើងដាក់ដក1ចូលនៅទីតាំងកន្លែងនេះវាបាន0ឬក៏វាខិតទៅរក0អូខេឥឡូវយើងមកគណនា limit x ខិតទៅរកដក1នៃដក x ដក1នៅលើ x ការ៉េដក1នេះយើងនៅក្នុងការគណនា limit គ្នាយើងត្រូវដឹងថាតើ limit ដែលគេឲ្យហ្នឹងវាជា limit ប្រភេទរាងមិនកំណត់ឬក៏ limit រាងកំណត់អូខេប្រសិនបើវាជារាង limit រាងមិនកំណត់វាអាចចូល0លើ0ឬអនន្តលើអនន្តឬក៏អីគេនេះអនន្តដកអនន្តអញ្ចឹងនេះយើងមើលចំពោះថ្នាក់សង្គមរបស់ពួកយើងហ្នឹងវាច្រើនមាន3រាងហ្នឹងដែលអាចចេញប្រឡងណាតែមានរាងផ្សេងផ្សេងទៀតឥឡូវគូយកតែ3ហ្នឹងមកសិក្សាសិនទេយើងវិភាគមើលថាប្រសិនបើ x របស់យើងខិតទៅរកដក1នេះដក1ទីតាំងណាមាន x ដាក់ដក1ចូលតែយើងអត់ទាន់ច្បាស់ថាវាចូលមួយណាក្នុងហ្នឹងឬក៏ពេលខ្លះវាអត់ចូលអាហ្នឹងទៀតវាចេញមកចម្លើយហ្មងអញ្ចឹងយើងវិភាគនៅកន្លែងនេះបងអូនពិចារណាថាចេះអូខេនៅពេល x ខិតទៅរកដក1ដាក់ដក x ចូលអញ្ចឹងនេះដាក់ដក1ចូលកន្លែងដក x គឺបានតែជាលេខ1វិញដោយសារដកប៉ះដកអត់ទេយើងដល់ពេលកន្លែងនេះគឺបានអីគេដក1អញ្ចឹងភាគយក1ដក1ចេញ0អូខេភាគបែងដាក់ដក1ចូលអញ្ចឹងបានអីគេដក1លើកជាការ៉េគឺបាន1ហើយដកបានហើយដក1ចម្លើយឃើញ0អូខេនៅពេលដែលនេះយើងឃើញចម្លើយដែលយើងជំនួសចូលហ្នឹងវាចូលអីគេតម្រង0លើ0តម្រងក៏រៀងហ្នឹងវាចូលគេចង់បានន័យថាពេលបងប្អូនដាក់វាចូលទៅវាចូលអាសន្តាន3នេះអត់វាចូល0លើ0ឬក៏អាណន់លើអាណន់ឬក៏អាណន់ដល់អាណន់ចឹងពេលបងប្អូនចូលយើងពិនិត្យមើលតើវាចូលរៀងអីស្ដាប់បានទេអញ្ចឹងពេលបងប្អូនដាក់ចូលទៅវាចូល0លើ0អញ្ចឹងមានន័យថាអា limit ហ្នឹងវាមានរាងអីអូនវាមានរាងបាទមានរាង0លើ0លើ0សូមលុបនេះចេញអូខេមានរាង0លើ0ស្ដាប់បានទេបន្ទាប់មកចំនួនវាចូលឃើញរាង0លើ0ហើយគ្នាយើងត្រូវដឹងថាតើអា limit 0លើ0ហ្នឹងគេធ្វើម៉េច limit 0លើ0មានន័យថាប្រសិនបើ x របស់យើងខិតទៅរកដក1នោះកន្សោមដែលយើងត្រូវសម្មុតដាច់ខណ្ឌហ្នឹងគឺ x បូក1ហេតុអីនៅពេលដែលយើងដាក់ដក1ចូលនៅទីតាំងកន្លែងនេះវាបាន0ឬក៏វាខិតទៅរក0អូខេដាក់ដក1ចូលកន្លែងនេះបានដក1បូក1ខិតទៅរក0អញ្ចឹងវាដែលនេះយើងសម្រួលអា x បូក1ចោលវាចេញលេខ0លើ0ទៀតហើយវាចូលរៀងអីផ្សេងឬក៏វាចេញចម្លើយហ្មងឥឡូវយើងមើល limit x ខិតទៅរកដក1នៃដក x ដក1នៅលើ x ការ៉េដក1យើងដាក់ចម្លើយមកឬក៏ set limit មកសិនមកអូខេអញ្ចឹងមក x ខិតទៅរកដក1ដល់ពេលអានេះកាលណាវាដកដូចគ្នាអញ្ចឹងបើសិនជាគ្រូទាញដកជាកតាសិនមើលវាស្មើអីបើសិនជាគ្រូទាញដកជាកតាវានៅសល់ x បូក1អូខេពេលដែលគ្រូទាញគ្រូឃើញថាអូខេបានគោលដៅយើងមួយភាគយកព្រោះភាគយកយើងត្រូវធ្វើម៉េចឲ្យបាន x បូក1ភាគបែងយើងត្រូវពិចារណាដូចគ្នាយើងត្រូវធ្វើម៉េចឲ្យអា x ការ៉េដក1ហ្នឹងទៅជា x បូក1មួយកតាដើម្បីយើងសម្រួលវាចោលប៉ុន្តែត្រូវគុណពលានមិញឲ្យដូចដើមអញ្ចឹងបើសិនបើអានេះយើងអាចឆ្នៃបានថា x ការ៉េដក1ហ្នឹងវាចូលរាង a ការ៉េដក b ការ៉េអញ្ចឹងវាទៅជា x ដក1 x បូក1អូខេអញ្ចឹងនៅកន្លែង x ការ៉េដក1ហ្នឹងគ្រូចំនួនទៅដោយ x ដក1 x បូក1បងត្រូវពិចារណាគិតទៀតថាតើយើងមានកន្សោម x បូក1ទេនៅភាគយកនិងភាគបែងនៅពេលដែលយើងឃើញអានេះ x បូក1 x 1ដូចគ្នាយើងសម្រួលចោលអូខេកាលណានេះយើងសម្រួលចោលនេះយើងសរសេរអា limit ថ្មីហ្នឹងមកវិញអញ្ចឹងបាន limit x ខិតទៅរកដក1ថ្មីរបស់វាគឺនេះខាងលើអស់អញ្ចឹងនៅសល់ដក1នេះដោយសារវាមានសញ្ញាដកអូខេដល់ពេលនេះអស់ហើយនៅសល់អីគេនៅសល់ x ដក1នេះយើងពិចារណាទៀតនៅពេលដែលនេះយើងចំនួនដក1ចូលតើវាចូល0លើ0ទៀតអត់ច្បាស់ណាស់គាត់ជាអត់ចូលទេព្រោះយើងវិភាគមើលទៅនៅពេលវាចំនួនដល់ខាងក្រោមទៅបានដក2ហ្នឹងអញ្ចឹងដក2វាអត់0ទេស្ដាប់បានទេអស់នេះអូខេអញ្ចឹងយើងដាក់វាចូលមកចំនួន limit លេខមាន limit ទេណាចំនួនអានេះចូលទេអញ្ចឹងដក1មានចំនួនទេទុកនៅដដែលភាគបែងរបស់យើងចំនួនដក1ចូលគឺបានដក1ដក1ចម្លើយរបស់យើងដក1ដក1គឺបានដក2ខាងលើដកដក1សម្រួលដកចោលមកគឺចម្លើយរបស់យើងគឺស្មើ1លើ2ដូច្នេះ limit អក្សរ i ស្មើជាមួយនឹង limit x ខិតទៅរកដក1នៃដក x ដក1នៅលើ x ការ៉េដក1ចម្លើយចុងក្រោយរបស់ពួកគាត់គឺស្មើជាមួយនឹង1លើ2បាទសង្ឃឹមបងប្អូននឹងយល់ សម្រាប់វីដេអូបន្ថែមសូមចូលទៅកាន់គេហទំព័រ V2 Education។